Hello សួស្តីបងប្អូនបាទស្វាគមន៍សម្រាប់ការត្រឡប់មកវិញបាទជាមួយនឹង Kids Sport លេងម៉ូតូហ្នឹង GT5 អប្រភេទម៉ូតូវាមានដូចជាតួយើងមានក្នុងដូចជាបងវិទូបាទហើយ Mr. Map អង្គវាឲ្យមក Modify និយាយគេអាយខ្ញុំដល់ណាស់ហើយមានតែគេសង្ហាជាងគេតែពីងទូអត់មានទេណាហ្នឹងហើយមិនទូលាក់អាចដូចក្មេងបែកស្លាញ់ចាំតែទៀតសាំចាំមកឆ្ងាយទៅអាពាក់ពីជើងដែរជើងប្លែណាមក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 ឡាយខ្ញុំតោះតោះតោះអូខេ let's go តោះយើងខោះទៅសិនទៅណាណែណែណែខ្មែរតាមតាមទីតាមធំសាំអាចគេទៅមិនហហចុចបែបប៉ែអូ shit អត់ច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 ត់អីចត់មិនចង់កងមិនចត់បាយបាយលើមើលមើលលើយល់លើចត់ចត់ចត់ណានខោខោចាយទៅមកមកលឿនៗមកពីញ៉ាប់ពីជាមខែមកដែរយល់លើនោះនោះបានចង់មកវិណាទៀតវិញគ្នាគេវិញគេគ្នាច្រើនវាហ៊ានណាស់ខ្មៅធំណាស់អេធំណាស់ធំហ្នឹងតូចជីកង់ឯងមិនវិញតូនោះនេះតាដែរតាពាក់មកអូនពាក់មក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 អូខេពាក់ឲ្យតាតាមខ្ញុំកុំវាយខ្ញុំមកក្រោយតាមខ្ញុំវិញអូអញ្ចឹងហ៎មិនមែនជីវណាងគ្នាដែរនេះមិនទាន់ដល់កន្លែងយើង challenge ណានេះក៏ជីកឡើងអូជិះវិញទៅខ្វាយឆ្លាតទៅវើយ you are amazing my brother ឆ្លាតជាងកសោចុញតោងតូអស់សាំងអើយបោកឲ្យចាក់សាំងបោកឲ្យចាក់សាំងបោកឲ្យចាក់សាំងហើយតែមិនជីឆ្លាតជាងតោខ្ញុំអត់បោះចាក់ទៅបោះទៅមកអស់មកទៀតបោះចាក់សាំងហ្នឹងចាក់សាំងហ្នឹងចាក់មកពេញហ្នឹងចាក់សាំងហ្នឹងពេញស្អាតពេញទៅជាងគេយល់លើយល់លើតាយើងទៅទៀតជួយវិញដល់យើងយើងឃើញអ្នកទាំងអស់គ្នាលេងសុខចិត្តជាងយើងសុខចិត្តគេហោះឲ្យស្ទុយឯងចាំខ្ញុំផងហោះអញ្ចឹងខ្ញុំជួយខ្ញុំទៅក្រោយម្ដងទៀតហើយទៅដែរទៅដែរមិនបានហោះ360ដឺក្រេហ៎អត់ទេមិនអាចបានហោះអត់តែគិត back flip បង back flip យ៉ា back flip អោះអោះប្រូកាន់កាមេរ៉ាហេជិះមកបេះមក back flip ម្ដងទៀតហុំណែបាយចាំថតខ្ញុំហ៎អឺមកបែកឃ្លីបណាបែកឃ្លីបខ្លះបូកងប់ទូមួយបាទអើមើលណាគេបែកឃ្លីបទៀតអូឈឹមកោបូកលេងតាមនេះកោលេងចេះទូអូយទូកោច្រឡំខ្ញុំធ្វើមិនទៀតវិញអលឹកស្វាចុះមកវិញទាំងអស់គ្នាតើគេចុះណាប្រយ័ត្នអត់អីអត់អីចាំងសុំទោសសុំទោសគេឃើញតែគេចុះមកដែរនេះតាមទូចាប់អាមក back flip ជួយ back flip មកហើយបាទងប់តែងប់ងប់បួកអត់កោអូមួយទៀតបាត់កោមកអូអត់អូគេមានបច្ចេកទេសចុះតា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 ឡាញ់គេមានបច្ចេកទេតោះជួយញោមស្វាយចិត្តណាអត់ដល់លើគេមិនស្វាយចិត្តណានិយាយមែនមកណាអូទៅហៅបើយើងជីទៅដើរលេងចាំមើលចាប់ចាប់ចឹងខោវីដេអូទូស្វាយចិត្តតោះមកហូណែអែមកហូផ្លូវជួយឡាចង់រួចទេតោអីចុះតោខ្ពស់ហ្នឹងជួយណាតាណាបើមកឲ្យតោថងរហូតមកមើលលឺម៉ាក់មណ្ឌលគរីណាយកដូចមណ្ឌលគរីមែនតោដូចណាឲ្យមណ្ឌលគរីមានកន្លែងជួលតោហ្នឹងថៃមានចាក់ហោមចាក់ហោមចាក់ទៅបួលប្រយ័ត្នហ៎ជួយវាជិះខែឡើយអើយខ្ញុំទៅកកូនអើ
អើយ៉ាថ្លាក់ទឹកមើលអត់ដឹងគាត់ជិះយកទៅទឹកយកទៅទឹកឲ្យទៅទឹកអូម៉ែហ្នឹងអង្គុយណាអូណាអើយម៉ែអេអញថ្លាក់ទឹកអូអូអូថយក៏ខាតទៅប៉ែហើយអស់តោហើយម៉ាត់ FC 45មកតាមទៅតើណាណាណាតើណាតើណាតើបងមិនចាញ់ខ្ញុំឡាក់អូអឺកောင်းស្រាប់កောင်းស្រាប់កောင်းស្រាប់អូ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 ចុះជិះភេកកောင်းអើតែត្រង់រហូតបុកត្រង់ហ្នឹងចោះចោះចោះផ្លូវចោះផ្លូវចង់និយាយមើលពីក្រោយឡយកាច់ឡើងចុះឯម៉ាមើលហាជីគេបុកគៀវផ្នែកផ្លូវបងឯងបុកខ្ញុំណាអីទៅណាមិញមិញទៅដល់ណាហើយអូខេចាំសិនណាពីឡានតាមចៅហ្នឹងមែនអូខេទៅចាំគ្នាចាំគ្នាលើនេះដល់លើចាំគ្នាចាំគ្នាបានឈប់ថយល្បឿនមកទៅលើទៅលើទៅលើនងតូមើលប៉ំប៉ំឡយឡយឡយវិញខ្ញុំមើលតែទាំងអស់គ្នាលយណាមើលតែល្អគេឡើយតែទាំងអស់គ្នាមើលមកខ្ញុំវិញលយអត់អត់យល់ទៅណាណាគេនិយាយថាវិញល្អមើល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 សាយផងមកឡើងលើផេកហ្មងមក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 ជួយវាមើលទៅនងជួយវាដូចដូចពួកមានគេចៃបងហើយគៀគៀគៀខ្ញុំសងចៃថាខ្ញុំគៀកម្មពីគេគេហៅកម្មពីម៉ែគេនៅខាងឆ្វេងគៀខ្ញុំសងខ្ញុំគៀថាខ្ញុំនៅខាងឆ្វេងគេហ្នឹងយើងអត់អាចស្រីរបៀប modify ជាផ្លូវជីកបានបានតោះអូថ្ងៃមុនមិនអាផ្លូវភ្នំផ្លូវអីបោយមកអូលួនត្រាំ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 មកឡើងផ្លូវដាមអត់ចាំគ្នានេះគ្នាក្រោយ2នាទីទៀតជួយវិទូសិតយល់ទេអុយផៃស្ដប់អាជួយតែណាខែងនេះវិញខ្មៃអត្តបានលុបផងណាមកយកតែមកទៅតែបានលុបផ្ទះហ្នឹងចោលមិញអោអូផ្លឹកដីវាយនេះអំទូកោហ្នឹងបុំបុំជួយវាសុវ័យមែនតើដូចនេះហ្គេមម៉ូតូក្រោះចាព្រោះតែវារៀងស្រែតិចចុះនេះស្ដាយអត់បានណាគេហោះរហូតអឺ bro អាម៉ូតម៉ូតសេរីផ្លូវម៉ូតូក្រោះមួយម៉ានមួយម៉ានគេលូគេលូវាមានលក់ហ្នឹង bro ឯចេះ install ហ៎ bro ឯសាស្ត្រាចារ្យ FIM ហ្នឹងចុះអីជួយមកឯងពុកលោកបាក់ដើមឈើអូខេអាយតោគេស្តានដល់វេស្តានដល់វេស្តានវេស្តានតោបងចាក់សាំងមកហើយ